ឥឡូវចំណុចទីតាំងកន្លែងកើតហេតុកំពុងតែបង្កមានការផ្ញើផ្អាយយ៉ាងខ្លាំងបាទយើងនឹងព្យាយាមរកប្រភពព័ត៌មានបន្ថែមព្រមទាំងទូទាំងជនបាទលើថាអ្នកខ្លះទៅកាឡាម៉ែតហើយអ្នកខ្លះទៅណាទៅដៃខ្លះមិនយើងបានលបោះច្រើនទេណាទាំងអស់4នាក់បាទទាំងអស់4នាក់បាទខ្ញុំនឹងព្យាយាមនឹងការរកប្រភពព័ត៌មានសម្រាប់ពាក់ព័ន្ធទៅកាលនេះខាងលើជិះមកពីណាដំបងបងបើនេះឡាននឹងមកពីនេះហើយខ្ញុំនឹងទៅនឹងអែបខាងនោះហើយម៉ូតូមកពីនោះបងអូចុះមកនេះអែបនៅនេះផ្សេងទេបងចាអង្គុយបងអត់អីអង្គុយបងអង្គុយអង្គុយអូនតែបងបងអង្គុយបងជិះមកបងបងឃើញហេតុការចាអត់ទេខ្ញុំទៅឡានបងខ្ញុំទៅឡានអូថាការដំបងមិនបងខ្ញុំចាំមើលខ្ញុំអត់ដឹងថាមិនទេម៉ូតូខ្ញុំឃើញមកពីនោះហើយដល់ទៅម៉ូតូខ្ញុំជិះមកពីចេះហើយឡាននឹងស្របមកពីនោះជាមួយស្របគ្នាដល់ពេលហើយអញ្ចឹងទៅចៅឡាននេះខូចបោកវូមកម៉ូតូនោះមកអញ្ចឹងមកម៉ាក់ខ្សែបើឲ្យខ្ញុំមកដឹងថាអត់បានមើលទៅស្តុកឯងឡានលឿនអត់បងមើលឡានលឿនឡានលឿនអ្នកអ្នកតែបញ្ជូនទៅផេតប្រហែលអ្នកវិញណាបងស្រី3 4 3 3អ្នកបងណាប្រហែលក្មេង1ស្រី2អ្នកក្មេង1អ្នកបងមួយទៀតអត់ទេ1 5អត់អីអត់អីទៅគាត់ទៅណាបងទៅជាមួយគ្នានោះបានចុះចុះអូនត្រូវតែត្រូវតិចដែរអូពីអាសូក្មេងណាបញ្ជូនទៅពេទ្យដែរហ្នឹងអាយុហើយជាប្រហែលណាបងស្រីមួយហ្នឹងតុងប្រហែលកូនហ្នឹង5 6ឆ្នាំ5 6ឆ្នាំណាបងណោះស្រីប្រុសទេបងកូនកូនតូចកូនតូចនេះប្រុសទេបងណោះសុភាពមនុស្សមែនណាអូនអត់ទៅតោមួយហ្នឹងជិះគ្នាម៉ានណាបងម៉ូតូក្មេងទៅនេះតែគេមួយនេះតែកូនក្មេងតែអញ្ចឹងមិនដឹងរបស់3អូខាងខាងខាងណាក្មេងប្រុសហ្នឹងបងណោះអត់សង្ឃឹមតែរស់ទេបាទគាត់ទៅតាមប្រព័ន្ធតាមមាត់ឯងគាត់ហ្នឹងឯងបោលលូនេះបោលវិលលូមកនេះគាត់ឈឺមកឈរតែថាក្មេងតូចហ្នឹងបោកនៅនឹងលូហ្នឹងគាត់មកឃើញស្នាមឈឺបន្តិចឈឺឡានគាត់លើកឡានលើកឡានទៅណោះឈាមច្រើននេះបងអូយលោកហើយលោកឡានគាត់ទៅបន្តិចទេមិនលឺសូមគាត់ថាទៅបន្តិចឡានបីតោះបានដិតចាក់លេខផងមិញបាទខ្ញុំមកទៅតែជន់ជីគាត់មិនមកមកបាក់ការប្រហែលតែមួយពេលយកមកចាឡានគាត់ចាឡានចាឡានហើយហើយញ៉ៃប្រហែលឲ្យចាក់ជួយចាក់ចាឡានជួយចាក់ចាឡានជួយចាំបាទប្រិមត្តទាំងជនជនទាំងអស់គ្នាអាចចាប់ម្ចាស់ឡានបាទម្ចាស់ឡានរត់ចាំតែកុំឲ្យហើរណាបងអត់ស្មៃឡើយគេស្មៃឡើយតែឡែកហើយណាបងមកតាមមកបាទនេះម្ចាស់ជនបាទនេះមកចាស់យន្តបាទបាទយើងទទួលដំណឹងនេះគឺរន្ធត់មែនតើបាទដល់ក្មេងអាយុ4ប្រហែល4 5ឆ្នាំហ្នឹងគឺมันសង្ឃឹមទេមិត្តយើងអស់បាទมันសង្ឃឹមបាទនេះតកង់រថយន្តអាផាតបាទរីទំនើបដាក់មុខ
បាទនៅម៉ូតូបាទបណ្ដាលឲ្យអមនុស្សអធនស្រាលបាទចំនួន4នាក់ហើយឬថាក្មេងតូចនឹងអាចនឹងប៉ះពាល់ដល់អាយុជីវិតទៅទៀតប្រជាជនយើងអស់នេះគាត់ថាការប៉ះពាល់របស់គាត់នោះគឺប៉ះពាល់យ៉ាងណាទេបាទព្រៃបីដែរអ្នកបងតាអូនតាដឹងទេអានេះឡើយវិជ្ជាពលរដ្ឋឲ្យគាត់ទៅណាទេពេលហ្នឹងបាយបើកឡានពីតាមមកវិញណាបងបើកមកវិញនោះភ្លើងពណ៌អីវិញណាបងភ្លើងខ្ញុំភ្លើងពណ៌ក្រហមភ្លើងពណ៌ក្រហមខ្ញុំភ្លើងពណ៌ខៀវភ្លើងវាយពណ៌ខៀវបាទភ្លើងខ្ញុំពណ៌ខៀវពីខាងនោះមកតែភ្លើងពណ៌ខៀវខាងនោះគេក្រហមគេឆ្លងមកខ្ញុំហើយខ្ញុំមកដល់ពេលកណ្ដាលហើយបងគាត់ម៉ូតូមកខ្ញុំដល់ខ្ញុំបងពីលិចមកកើតអឺម៉ូតូពីជើងមកត្បូងអញ្ចឹងបងមកច្បាស់ហើយតែភ្លើងមកបងពណ៌ក្រហមបាទខ្ញុំមកដល់ហើយបងភ្លើងខ្ញុំខៀវឆ្លងមកហ្នឹងបងខ្ញុំបងអត់នៅដល់ភ្លើងខៀវខ្ញុំឆ្លងចេញមកបាទបាទខ្ញុំមកវាភ្លើងខ្ញុំចេញមកអាខាងនោះគេក្រហមគេម៉ូតូគាត់ជិះប្រហែលអ្នកវិញណាបងគេថា5អ្នកបងថា5អ្នកណោះបាទរបួសនេះប្រហែលអ្នកបងមើលទៅដល់ទេព្រោះខ្ញុំវាយវល់មកគេតាមខ្ញុំច្រើនពេកខ្ញុំបានលោកទេព្រោះខ្ញុំដៃខ្ញុំបានពេលនោះមានបានមើលឃើញមនុស្សរបួសហ្មងបាទពេលខ្ញុំកន្លែងមកនោះគេយកទៅអស់គាត់ហើយគេយកទៅអស់ហើយមានក្មេងហ៎របួសមានមានបងក្មេងអាយុហាក់ជាប្រហែលបងអត់ដឹងទេឃើញថា3 4អ្នកដេកនៅណាគេបានមកបាយបាយមកទៅណាវិញណាបងបាយខ្ញុំបើកទៅខេតវិញទៅពីវិញបងមកទៅសៀមរាបវិញណោះអូចឹងយើងមកហ្នឹងតាក់ស៊ីឬមិនមិនខ្ញុំមកពីកោសាបងខ្ញុំដើរលេងហ្នឹងថ្ងៃហ្នឹងថ្ងៃថ្ងៃពីគ្រឹះមកសិនរីបាទបាទខ្ញុំមកលេងមកខ្ញុំលេងឡានមកខ្ញុំលេងនៅហ្នឹងមកសិនរីទៅលេងចេះបងខ្ញុំទៅបងខ្ញុំគាត់ធ្វើការទៅត្រឡប់ទៅហ្នឹងវិញចុះមកឡានទំទីងបាទឡានទំទីងទីងហើយមកលេងសិនបាទអមរងទៅវិញបងថាដែរអត់ទៅបងសាកាមួយសវត្តកិច្ចសិនណាបងបងអបអរណាស់សូមជួយទីបងអើវិញបងបើបលមួយចាំមើលបាទព្រមទៅតាមជួយដល់គ្នាបាទអូយហើយយើងទទួលព័ត៌មាននេះខ្ញុំអត់ដឹងថាយ៉ាងណាណាឡើយទេបាទសង្ឃឹមថាក្មេងមិនអីទៅចោះបាទអ្នកខ្លះថាក្មេងតូចប្រហែលជាមកគួរពីគួរអ្នកខ្លះថាក្មេងនឹងប្រហែលជា4 5ឆ្នាំបាទនេះម៉ូតូនិយាយចំមួយម៉ូតូនេះម៉ូតូមួយនេះគឺគ្នា4ទៅ5នាក់នេះគឺរងរបួសធ្ងន់ទាំងអស់បាទរបួសធ្ងន់ទាំងអស់ហើយនោះបាទសន្តិសុខកំពុងតែលាងឈាមបាទឈាមគឺមានអ្នកបោកផ្ទប់ទៅដំណងមិត្តយើងបាទសន្តិសុខកំពុងតែលាងឈាមអូយបាទទីតាំងចំណុចកន្លែងកាត់ហាននេះគឺតក់ស្លុតខ្លាំងមែនតើបាទនៅលើផ្លូវព្រះមនីវងកាយនឹងផ្លូវអឺ114ដែលគេហៅថា stop bay កសែបាទស្ថិតនៅក្នុងនេះសង្កាត់ស្រែចោខណ្ឌដូនពេញរាជធានីភ្នំពេញបាទព្រមទទួលយាយចំនៅក្នុងខណ្ឌដូនពេញបាទព្រមទទួលជាមួយគ្នាសាថ្មីបាទសាថ្មីរបស់ភ្នំបាទនេះសន្តិសុខកំពុងតែលៀងឈាមបាទមនុស្សរហូតដល់4នាក់ប្រិមត្តទានជនយើងបងប្អូនបាទក្មេងចាស់ចំនួន4នាក់រោគរបួសធ្ងន់ត្រូវបានបញ្ជូនទៅឯកការសុខាភិបាលនៅមន្ទីរពេទ្យហើយក្មេងតូចបញ្ជូនទៅមន្ទីរគុណធម៌បុរាណបាទបញ្ជូនទៅសុខាភិបាលនៅមន្ទីរពេទ្យគុណធម៌បុរាណនេះហើយស្បែកជើងរបស់បងប្អូនតូចបាទដែលយើងក៏ដឹងថាតើគាត់អាយុប្រហែលឆ្នាំប៉ុណ្ណាទេហើយយើងមើលភាពចាស់ស្ដាយបែជើងនេះគឺតូចមែនតើណាបាទបែជើងនេះគឺតូចមែនតើហើយក្មេងប្រុសបាទនេះគឺជាស្បែកជើងរបស់ក្មេងប្រុសហើយនេះបាទតុក្កតាបាទនេះតុក្កតាគាត់នេះមែនទេបាទនេះមានអោបតុក្កតាទូចនេះបាទចំនួន2បាទហើយសង្ស័យថាពុកម្ដាយទិញឲ្យណាអោបណា
បាទតុក្កតាមួយនោះថ្មីបាទខ្លាក្មុំមួយនេះថ្មីបាទនេះស្បែកជើងស្លាកលេខម៉ូតូមកយើងបាទអញ្ចឹងមកគ្រួសារគាត់នឹងបញ្ជូនទៅគ្រូបន្ទាន់នៅមន្ទីរពេទ្យឯមានមនុស្សស្រីចំនួន2រងរបួសធ្ងន់ហើយក្មេងតូចចំនួនម្នាក់ហើយនឹងបរោះម្នាក់បាទទាំងអស់4នាក់ក្មេងតូចនឹងបញ្ជូនទៅគុធបុផាហើយបាទនេះយើងឃើញអត់តន់ដល់ថាប្រហែលឆ្នាំមកពិតប្រកបទេតែយើងមើលតាមពិនភាកស្បែកជើងរបស់គាត់នោះបាទតែសង្ស័យថាតូចមែនទេសម្រាប់ក្មេងហ្នឹងណាបាទបញ្ជូនទៅគ្រូបន្ទាន់នៅគុធបុផាបាទប្រហែលជាទឹមដោតុក្កតាឲ្យក៏មិនដឹងនេះតុក្កតាចាស់គាត់នេះតុក្កតាថ្មីហ៎បាទនេះស្បែកជើងនេះស្បែកជើងនៅកន្លែងកាត់ហាត់ជាក់ស្ដែងដែលដូចប្រិមមបានឃើញនេះស្វាបាទនេះមកមកជំហៀងនេះមនុស្សម្នាក់នេះបាទបាទជំហៀងនេះមនុស្សម្នាក់ទៀតមកជំហៀងនេះមនុស្សម្នាក់ទៀតបាទអញ្ចឹងអត់បានមកគូមកគូទេតែយើងឃើញនៅទីនេះមាន3ស្បែកជើងផ្សេងគ្នាហើយនឹងស្បែកជើងកូនតូចនោះមួយបាទនេះស្បែកជើងកូនតូចនោះមួយហើយនឹងតុក្កតាបាទនេះតុក្កតាហើយនឹងម៉ូតូបាទដែលបោកផ្ទុបជាមួយនឹងបកគោភ្លើងហើយនៅបកគោដៃនេះតែម្ដងហើយមានមនុស្សខ្ទាតប៉ើងទៅទៅនោះបុកឡើងខ្ទាតឈាមនៅទៅនោះបាទឈាមនៅទៅនោះសន្សុកគាត់ទៅតលៀងមុនហ្នឹងបាទបុកជាមួយនឹងរយន្តសេរីទំនើបអាម៉ាអាផាតដែលតកងបំរុងរត់ចេញជីតាំងកន្លែងកាត់ហ្នឹងបាទនេះបុកប្រិមិត្តយើងទាំងអស់គ្នាបាទព្រមទទួលជាមួយនឹងទឹកដីខណ្ឌ7មករាបាទគឺទៅបុកនឹងកដាលនឹងតែម្ដងបាទប៉ើងខ្ទាតមកដល់ខាងនេះបាទប៉ើងខ្ទាតម្ដងខាងនេះហើយមនុស្សប៉ើងខ្ទាតទៅអាកែងកន្លែងទូ ATM នោះបាទហើយមានអ្នកបោកផ្ទុកនៅទៅនឹងទៀតហើយមានអ្នកបោកផ្ទុកនៅទៅនឹងទៀតជាមួយនឹងក្មេងតូចបាទនោះហើយរយន្តហើយយើងទៅមើលរយន្តប្រភេទ iPad ពណ៌សដែលបើកបោដោយបរិសម្រាប់អំបញ្ញមិញហ្នឹងបាទរយន្តហ្នឹងគឺទៅតែទិញទេអត់ទាន់មានស្លាកលេខទេបាទប្រភេទ iPad ពណ៌សអាចរៀបនឹងនេះអីបាទផ្ទៃខាងមុខនៃរយន្តអាផាតយើងឃើញហ៎គ្រាន់តែបុកជាមួយនឹងម៉ូតូណាមិនយើឡើងខ្ទេចអាផ្នែកខាងមុខនេះធ្ងន់ធ្ងរខ្លាំងមែនតើមកឡើងអស់កាងអស់ហើយមុខឡើងខ្ទេចហ្មងណាបាទនេះបុកជាមួយនឹងម៉ូតូទេបាទរហូតដល់ថ្នាក់បែបនេះប្រិមិត្តប៉ាស្មានលបឿនទាំងអស់គ្នាទៅថាតើនៅការបើកបោនឹងយ៉ាងម៉េចឲ្យបានជាបុកជាមួយនឹងម៉ូតូរហូតដល់ថ្នាក់រោរបួសធ្ងន់បាទមនុស្សរហូតទៅដល់អាចចំនួន4នាក់បាទក្មេងចាស់ហ្នឹងណាហើយតកងរយន្តបាយមិញហ្នឹងគាត់បំរុងបាទរត់ចេញទីតាំងកន្លែងកាត់ហើយដែរបើតាថាបោះប្រពន្ធជួយរត់យើងហើយនឹងសមត្ថកិច្ចបាទធ្វើការឃាត់ហើយសម្រាប់ក្មេងតូចហ្នឹងអត់ទាន់ដឹងលទ្ធផលនៃការសង្គ្រោះបានឬមួយក៏យ៉ាងណាឡើយទេសម្រាប់ជុំវិញចំណុចទីតាំងកន្លែងកាត់ហើយយើងឃើញទេទតិភាពរួមគឺបកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនទែនតែម្ដងដោយវត្តមានបោះប្រពន្ធជួយរត់ជាច្រើនហើយនឹងសមាជិកបាក់ខណ្ឌដូនពេញជាមួយនឹងខណ្ឌ7មករាបាទនៅត្រង់ចំណុចនៃទីតាំងកន្លែងកាត់ហើយនេះបាទសូមបញ្ជាក់ទីតាំងគឺនៅនឹង stop bay កសែបាទនោះឃើញហើយម៉ូតូឡើងបោកផ្ទប់នៅទៅនឹងឡើងខ្ទេចតែម្ដងហើយសំខាន់គឺក្មេងតូចម្នាក់ដែលតូចមែនតើណាបាទហើយឮសង្ឃឹមថាឮថាប្រវត្តិនៃការសង្ឃឹមមែនតើបាទប្រវត្តិនៃការសង្ឃឹមព្រោះឲ្យស្ថានភាពគាត់គឺឈាមច្រើនបាទនេះយើងឃើញនេះដាមទឹកសន្តិសុខតែគាត់ទៅតែលៀងហើយបាទលៀងឈាមអូនមិនមែនទេអូនមិនមែនទេខ្ញុំអ្នកស្រីពីរនាក់ណា
មកបើធ្វើព្រោះមកនៅទាំងអស់ហ្មងមិនប្រហែលអ្នកទេលោកពូមិនម្នាក់មិនម្នាក់ហើយគេប្រុសប្រហែលតែប្រហែលដែរស្រីគឺថា2នាក់បើតែធំៗណាធំម៉េចធំៗ3នាក់យកបាក់ម៉ានដែរបើមិនភី3ណោះអើ3នាក់បាក់ភី3ណាស់បើតែក្មេងប៉ុណ្ណាដែរពូហើយទៅ2ខួបក្មេងនេះប្រហែលជា2ខួបណាអពូណោះក្មេងនេះមើលទៅស្ថានភាពគាត់ធ្ងន់ធ្ងរខ្លាំងទេពូខ្លាំងនៅក្នុងពូបើនៅនេះណាមានជំងឺឈាមឯលពូនៅលើខ្លួនគាត់ក្មេងតូចហ្នឹងលពូអាចជួយបញ្ជាក់បន្ថែមបានទេគាត់បើបងរបស់លោកយុទ្ធគឺលឿនយ៉ាងមិនដែរពូលឿនវាដល់លឿនលឿនខ្លាំងហ្មងបាទអើម៉ូតូមិនគាត់បើកបោជិះមិនមិនអាចដែរទៅមកវិញហ្នឹងបាទអរគុណមកណាបាទអរគុណមកវិញបាទព្រមទៅទៅជននេះយើងឃើញស្ថានភាពនៅត្រង់ចំណុចនៃទីតាំងកន្លែងកាត់ហេតុមានខ្លាឃ្មុំបាទតុកតាខ្លាឃ្មុំចំនួន2ហើយម៉ូតូដែលរងការខូចខាតនៅត្រង់ចំណុចទីតាំងកន្លែងកាត់ហេតុហើយមនុស្សក្មេងចាស់ចំនួន4នាក់ដែលមនុស្សធំហ្នឹងគឺចំនួន3នាក់ហើយក្មេងប្រុសចំនួនម្នាក់ដែលរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសុខភាពសម្រាប់ក្មេងតូចបញ្ជូនទៅមន្ទីរពេទ្យគុណធៈបុប្ផា91 ហើយនេះស្ថានភាពនេះគឺអើគួរខ្លាចខ្លាំងមែនតើបាទឆ្លងចំណុចទីតាំងកន្លែងកាននេះបុកឡង់មកប៉ើងខ្ទាតគៀបនៅតែនេះតែម្ដងណាមិនយ៉ាងណោះនេះបាទនៅស្បែកជើងកូនតូចនេះដែរនៅលើផ្លូវនេះដែរមិនយ៉ាងដែរបាទយើងមើលកន្លែងបុកមកខុសសាហាវមែនតើណាមិនយ៉ាងបាទនេះស្នាមបុកបាទយើងមកមើលស្នាមបុកពីបាទស្នាមពីនេះទៅពូបាទនេះបុកពីនេះទៅបាទព្រោះរថយន្តហ្នឹងគឺមកពីខាងបាទខាងលិចបាទរថយន្តហ្នឹងមកពីខាងលិចហើយម៉ូតូហ្នឹងមកពីខាងជើងបាទមកពីខាងជើងហើយមកដល់ត្រង់ចំណុចកន្លែងកើតហេតុហ្នឹងបានបុកម៉ូតូបាទម្យ៉ាងពេញទំហឹងនេះគឺស្នាមអូសទៅអញ្ចឹងព្រោះយើងបាទមនុស្សគឺប៉ើងទៅតំណោះតែម្ដងបាទចំនួន4នាក់បាទមានទាំងក្មេងតូចអាយុប្រហែលជាខ្ទង់យើងទទួលបាទធំដែលច្បាស់គឺប្រហែលជាខ្ទង់2ខួបបាទ2ខួប2ខួបជាងហ្នឹងជាក្មេងប្រុសម្នាក់ដែលរួមដំណើរជាមួយនឹងបើនៅថាឪពុកម្ដាយរបស់គាត់ឬមួយយ៉ាងណាទេដោយសារតែយើងមិនទាន់ច្បាស់ការគាត់ថាដឹងថាមនុស្សស្រីចំនួន2នាក់ហើយមនុស្សប្រុសចំនួនម្នាក់បាទហើយក្មេងតូចហ្នឹងបញ្ជូនទៅស្គ្រូបន្ទាន់នៅមន្ទីរពេទ្យគុណធៈបុប្ផាហើយបរោះហើយនឹងនារីហ្នឹងគឺបញ្ជូនទៅកាឡាម៉ែតបាទអ្នកខ្លះទៅណាផ្សេងទៀតទេយើអត់ទាន់ដឹងច្បាស់ទាំងអស់ទេប៉ុន្តែគាត់ថាច្បាស់ 100% ហើយគឺមនុស្សចាស់ចំនួន3នាក់ក្មេងតូចចំនួន1នាក់បាទដែលជាក្មេងប្រុសនេះស្បែកជើងកូនតូចហ្នឹងបាទដែលនៅនឹងលើផ្លូវនេះមួយចំហៀងហើយនៅជាប់នៅក្បែរនឹងម៉ូតូនោះមួយចំហៀងបាទហើយបំណែកម៉ូតូបំណែកមួកសុវត្ថិភាពគឺនៅពេញនឹងទាំងអស់តែម្ដងហើយមុននេះតកងរយន្ត Alpha Series ទំនើបហ្នឹងគឺព្យាយាមនឹងការរត់ផងណាបាទដើររត់ទៅខាងនោះហើយត្រូវបានបងប្អូនប្រជាពលរដ្ឋនិងកម្លាំងសមត្ថកិច្ចធ្វើការខាត់ខ្លួនមកវិញពាក់ព័ន្ធនឹងករណីខាងលើហើយសង្ឃឹមថាក្មេងតូចនឹងមិនអីទៅចោះណាមិនទាំងអស់គ្នាបាទនេះជាហេតុការណ៍ដ៏រន្ធត់មួយនៅគណៈវិលីម៉ោងស្មាននេះផ្ទាល់បាទគាត់តែយើងឃើញ
ស្ថានភាពនៃរយន្តប្រិមិតដែរបាទឡើងតិចផ្នែកខាងមុខតែម្ដងមិនដឹងថាល្បឿននៃការបើកបរហ្នឹងបើកយ៉ាងម៉េចទេគ្រាន់តែមកតោជាមួយនឹងរយន្តសោះណាប្រិមិតបាទផ្នែកខាងមុខនៃរយន្តឡើងតិចអស់ហលីងតែម្ដងបាទចំណុចកន្លែងនេះគឺគ្រោះថ្នាក់ចរាចរណ៍ញឹកញាប់ខ្លាំងមែនទែនយើងអត់ដឹងមូលហេតុថាយ៉ាងម៉េចទេប៉ុន្តែភាគច្រើនគឺមានការបំពេញនៃការភ្លើងស្តុបព្រោះអីនៅទីតាំងនេះភ្លើងស្តុបនៅតែដំណើរការ24ម៉ោងលើ24ម៉ោងហើយយ៉ាងណាមិញម្ចាស់រយន្តគាត់បានអាងថាគាត់បើកបរនៅក្នុងស្ថានភាពភ្លើងពណ៌ខៀវបាទប៉ុន្តែដំបូងឡើយគាត់ plot មកថាក្រហមបាទបន្តplot មកថានិយាយថាក្រហមហីគាត់ plot មកបាទគាត់បកមកថាខៀវវិញបាទអញ្ចឹងគាត់អាងថាខៀវបាទចុងក្រោយបន្តទៀតគាត់អាងថាខៀវហើយយ៉ាងណាមិញមិនទាន់ច្បាស់ការទេថាតើតកង់រយន្តសេរីទំនើបមកអាផាតបាទមកគ្រឿនេះគាត់បើកបរនៅក្នុងស្ថានភាពបាទភ្លើងអត្តភាពរបស់គាត់ឬមួយក៏រំលោភបំពានភ្លើងអត្តភាពអរគុណប្រិមិត្តយើងឥឡូវខ្ញុំក៏សូមបិទបញ្ចប់នៃការផ្សាយរាល់ព័ត៌មានលម្អិតយើងខ្ញុំនឹងអាប់ដេតបន្ថែមទៅលើគេហទំព័រនិង website